ថ្ងៃហ្នឹងមកលេងជូលៀនម្ដងអីចឹងណាចង់បញ្ចេញទឹកដៃឲ្យគ្នាយើងមើលដែរអីចឹងណាចង់និយាយថា Hero ជូលៀនហ្នឹងគឺខ្ញុំអត់សូវបានលេងទេហើយក៏ខ្ញុំអត់សូវចេះលេងដែរចង់និយាយថាខ្ញុំលេងជូលៀនគឺអត់ខ្លាំងទេគ្នាយើងនោះអ្នកដែលខ្លាំងគឺ Pro ជូលៀនញ៉ាអញ្ចឹងណាអ្នក fan Pro ជូលៀនញ៉ាគឺគាត់បានដឹងហើយថាទឹកដៃគាត់លេងខ្លាំងដល់កម្រិតណាអញ្ចឹងណាឥឡូវយើងមកមើលកន្លែងនេះកន្លែងនេះរៀងអេមដែរគ្នាយើងស៊ីបាន2 kill អីចឹងណាតាមពិតវីដេអូហ្នឹងគឺខ្ញុំយកមក replay ទេគ្នាយើងយើងលេងជូលៀនលើកទី1ទៅឃើញទឹកដៃបែបនេះគឺយើងយកមក replay ផុសកាត់វីដេអូអញ្ចឹងណានៅកន្លែងនេះគឺយើងមកចាំ CXC កន្លែងនេះគឺយើង CXC បានអញ្ចឹងណាគ្នាយើងរៀងអេមដែរចង់និយាយថា hero ហ្នឹងបើ late គ្មានគីឡូទេគ្នាយើងកន្លែងនេះការីណាគេមកស្លុយអញ្ចឹងណាគេធ្វើលុយគេកន្លែងនេះងាប់បោះគ្នាខ្ញុំមួយកន្លែងនេះសេលេណាក៏គេចូលដែរគ្នាយើងហើយនៅកន្លែងនេះគេយើងមកតាមវាយ support នេះយើងវាយទៅអត់បាន kill យើងទេជូលៀនហ្នឹងគឺខ្ញុំលេង farm អញ្ចឹងណាបើសាក់លេងសាប់ញាប់ឬក៏ flick អីគឺអែមមែនទែនគ្នាយើងនៅកន្លែងនេះគឺយើងមកវាយគ្នាជាលើកទី2អញ្ចឹងណាកន្លែងនេះសេលេណាងាប់បោះ Leslie យើងអញ្ចឹងណាកន្លែងនេះគឺ4ព្រួត1អញ្ចឹងណាអ៊ីស៊ីគេធ្វើលុយគេឥឡូវនេះយើងមក clear កន្លែង mid clear minion អញ្ចឹងណាយើងក៏ដើរមកនេះមកឃើញសេលេណាកន្លែងនេះសេលេណាចិត្តដាច់របស់យើងចង់និយាយថាជូលៀនហ្នឹងគឺឈឺមែនទែនគ្នាយើងនៅកន្លែងនេះថាមករោវាយ turtle ឃើញខាងយើងទៅវាយ enemy អញ្ចឹងណាក៏យើងមកវាយ turtle មួយមួយសិនមកកន្លែងនេះក៏យើងស៊ី turtle បានមកស្រឡាញ់ដែរអត់អីទេកន្លែងនេះខ្ញុំហួសចិត្តគ្នាយើងកំពុងតែវាយគ្នាសុកសុកស្រាប់តែអ៊ីនធឺណិតខ្ញុំ slow បើសាក់កន្លែងនេះខ្ញុំអត់ slow គឺខ្ញុំអាចវាយងាប់មួយឬក៏ពីរដែរគ្នាយើងមានអីទៀតគ្នាយើងងាប់ហ្នឹងឯងឃើញសេលេណានៅ mid គឺយើងមិនដាក់មកច្រចទៅជិតដាច់ឈាមដែរគ្នាយើងនៅកន្លែងនេះឈរឌឺយើងទៀតណាយើង clear minion រួចហើយគឺយើងដើរទៅកន្លែង turtle អីចឹងណាឃើញការីណាកំពុងតែវាយ turtle មានអីងាប់របស់យើងមួយនៅកន្លែងនេះគឺផ្ទុះសង្គ្រាមម្ដងទៀតអីចឹងណាគ្នាយើងយើងកំពុងតែវាយ turtle សុកសុកមានអ្នកមកក្លុកអីចឹងណាមានអីគ្នាយើងដាក់ទាំងពីរទៅជិតដាច់ចឹងណាងាប់មួយដែរចង់និយាយថាបើអំបញ្ញមិញខ្ញុំលេង spell sub គឺងាប់ទាំងពីរណែគ្នាយើងឃើញ Rafaela គឺដើរក្លេកក្លុកក្លេកក្លុកដដែលដដែលដើរទៅវិញទៅមកទៅវិញទៅមកឃើញខឹងពេកដាក់មកចុចទៅនៅកន្លែងនេះគឺយើងមកលួចបឺសគេអញ្ចឹងណាគេក៏តាមទឿនគេក៏មានអីគេគឺចូលមកមានអីគ្នាយើងកន្លែងនេះដាក់ទៅមកច្រចទៅមានអីអត់រួចខ្លួនទេគ្នាយើងបើសិនជាគ្នាយើងចង់ដាក់ពេជ្រតម្លៃធូរថ្លៃមានសុវត្ថិភាពសមរម្យអាចដាក់តាមសាក់ top up បានគ្នាយើងគឺសុវត្ថិភាពល្អមែនតែនគឺ page គាត់មានពីរអញ្ចឹងណាសាក់ gaming និងសាក់ top up និយាយពីតម្លៃគឺធូរថ្លៃមែនតែនគ្នាយើងរោគណាប្រៀបអត់បានទេបើសិនជាបងប្អូនចង់ដាក់អាចដាក់តាមសាក់ top up បានគឺដាក់តាម page អីចឹងណាឬក៏ដាក់តាម website ក៏បានដែរមួយទៀតគ្នាយើងគឺ event skin Fanny Legend គឺចិត្ត free ticket ហើយគ្នាយើងអាចដាក់តាមសាក់ top up បានបើសិនជាបងប្អូនចង់ដឹងថាតម្លៃគាត់ធូរថ្លៃប៉ុណ្ណាគ្នាយើងអាចចូលទៅក្នុង Facebook page របស់គាត់វាយឈ្មោះថាសាក់ top up ឬក៏សាក់ gaming អីចឹងណាអរគុណអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយ។